ទិញដោយមិនបាច់រងចាំទិញភ្លាមអូសវ៉ាលីចូលនៅបានភ្លាមភ្លាមផ្ទះកែងមួយប្លង់នេះពិសេសមែនតែនបងបងដោយសារតែខាងបូរីបាន free ជូនជាមួយនឹង landscape ជុំវិញផ្ទះតែម្ដងហើយបើងាកមកមើលមកផ្ទះវិញស្អាតអត់មានកន្លែងទាស់ទេបងបងអើយចំណុចពិសេសជាខ្នាតវីឡាតូដែលរៀបចំឡើងដោយសំណង់ឥដ្ឋ20ដែលបងបងអាចទិញដោយទំនុកចិត្តបានជាមួយនឹងគុណភាពសំណង់ហើយបើងាកមកមើល landscape ដែល free ជូនវិញបងបងអើយឥតខ្ចោះតែម្ដងស័ក្តិសមជាមួយនឹងខ្នាតវីឡាតូលមែនតែនហ្មង landscape មុតនេះហើយបងបងអត់ចាំបាច់អស់កញ្ចប់លុយថែមទេខាងបូរីគឺ free ជូនបងបងមួយជុំផ្ទះតែម្ដងបូករួមជាមួយនឹងការដាំដើមឈើលម្អផ្ទះជូនបងបងបន្ថែមទៀតផ្ទះកែងមួយប្លង់នេះមិនត្រឹមតែពិសេសដោយសារតែមាន landscape ទេបងបងសូម្បីតែដីចំហៀងផ្ទះហ្នឹងក៏ធំទូលាយដែរចំហៀងផ្ទះសល់បាន2ម៉ែត្រកន្លះហើយខាងក្រោយផ្ទះវិញសល់បាន3ម៉ែត្រធំទូលាយស្អាតខ្លាំងមែនតែនតែម្ដងអញ្ចឹងសម្រាប់បងបងដែលគាត់មានគម្រោងចង់ទិញផ្ទះជាពិសេសជាខ្នាតវីឡាតូលដែលសង់រួច100%អាចមើលផ្ទះកែងមួយប្លង់នេះបានចំពោះតម្លៃក៏ពិសេសដែរបងប្អូនព្រោះដោយសារតែផ្ទះនេះគឺនៅតែមួយប្លង់ទេនៅក្នុងប្លុក Q អាចនិយាយបានថាជាកូនពៅនៅប្លុក Q គម្រោងទី5យើងតែម្ដងណានិយាយទៅសម្រាប់បងបងដែលគាត់ហៅមើលផ្ទះសង់រួចខ្ញុំគិតថាផ្ទះមួយប្លង់នេះល្អបំផុតបងបែរមុខទៅទិសល្អមែនទែនបែរមុខទៅទិសខាងត្បូងណាបងប្អូនហើយសំខាន់ជុំវិញគម្រោងហ្នឹងគឺមានអតិថិជនចូលនៅរួចរាល់ហើយអញ្ចឹងមានន័យថាយើងមានអ្នកចិត្តខាងស្រាប់អត់ស្ងាត់អត់ដាច់ស្រយាលទេតោះឥឡូវកុំឲ្យបងបងរងចាំយូរយើងចូលទៅមើលខាងក្នុងទាំងអស់គ្នាសម្រាប់ខាងក្នុងផ្ទះក៏ខាងបូរីគេមាន free ជូនបងបងខ្លះខ្លះដែរដូចជាចក្រានបាយស្ងួតចក្រានបាយសើមអញ្ចឹងទៅតើឥឡូវយើងចូលទៅមើលហ្មងទៅបងបងអញ្ចឹងនៅពេលដែលយើងបើកទ្វារចូលមកគឺយើងបានឃើញជាមួយនឹងបន្ទប់ទទួលភ្ញៀវធំទូលាយមួយហើយចំណុចពិសេសចាគឺខាងបូរីរៀបចំចម្រឹងជុំវិញបង្អួចកញ្ចក់ជូនបងបងរួចជាស្រេចតែម្ដង សូម្បីតែទូសម្រាប់តាំងលម្អវត្ថុអនុស្សាវរីយ៍នេះក៏យើងថែមជូនទូតាំងកញ្ចក់មុខចដានេះក៏យើង free ជូនអតិថិជនចំណុចពិសេសហ្នឹងគឺយើងមានចក្រានបាយស្ងួតមួយនិងចក្រានបាយសើមសម្រាប់ចម្អិននៅខាងក្រោយអញ្ចឹងងាយស្រួលមែនតើបើសិនជាបងបងចម្អិនទៅមានគ្រឿងចម្អាបស្អុយធំក្លិនអញ្ចឹងគឺយើងអាចបិទទ្វារកញ្ចក់ទៅអាចចម្អិននៅខាងក្រោយនេះបានហើយសំខាន់គេបានធ្វើទ្វារចេញចូលចំហៀងផ្ទះមួយបន្ថែមទៀតណាបងបងចេញចូលចោលសម្រាមចោលអីគឺងាយស្រួលអត់ចាំបាច់ឆ្លងកាត់ផ្ទះទេចេញតាមទ្វារខាងក្រោយផ្ទះហ្នឹងយកសម្រាមទៅចោលបានបាត់ហ្មងហើយផ្ទះនេះដែរមានរហូតទៅដល់4បន្ទប់គេងនិង4បន្ទប់ទឹកបងបងដោយយើងបានឆ្នៃជាមួយនឹងបន្ទប់ជាន់ផ្ទាល់ដីសម្រាប់តាយាយម៉ាក់ប៉ាចាស់ចាស់នៅជាន់ផ្ទាល់ដីមួយបន្ទប់ហើយយើងមានបន្ទប់ទឹកសម្រាប់ទទួលភ្ញៀវពលឺនៅខាងក្រៅហើយក៏យើងឆ្នៃបានជាមួយនឹងកូនឃ្លាំងដាវ៉ាន់ក្រោមចដាមួយដែរនិយាយទៅគឺចំណេញមែនតើគិតគូរគ្រប់ជ្រុងឲ្យអតិថិជនណាហើយខ្ញុំហ៊ាននិយាយថាគុណភាពសំណង់វិញគឺបងបងអាចទុកចិត្តបាន100%តែម្ដងដោយសារតែម្ចាស់គម្រោងជាវិស្វករផ្ទាល់បងបងអញ្ចឹងដាក់បេះដូងជាមួយនឹងក្តីស្រឡាញ់មកសាងសង់ជូនបងបងតែម្ដងធានាជូនបងបងថារស់នៅដោយទំនុកចិត្តហើយផាសុកភាពមែនតើបងបងអាចមើលបានណាផ្ទះនីមួយៗអត់មានជាប់ជញ្ជាំងគ្នាទេឡើងមកដល់ខាងលើគឺយើងមាន3បន្ទប់គេងនិង3បន្ទប់ទឹកបន្ថែមទៀតអញ្ចឹងសម្រាប់បន្ទប់ខាងលើគឺយើងមានបន្ទប់គេងមួយបន្ទប់ទឹកដាច់ដោយឡែករៀងរៀងខ្លួនតែម្ដងបងបងចង់ចេញចូលបន្ទប់ទឹកអីអត់ចាំបាច់ប្រើប្រាស់បន្ទប់ទឹករួមទេគឺយើងមានបន្ទប់ទឹកដាច់ដោយឡែករៀងរៀងខ្លួនហើយខាងលើខាងបរិយគេ free ម៉ាស៊ីនត្រជាក់ឲ្យបងបងគ្រប់បន្ទប់ហ៎បងបងហើយបន្ទប់ដែលខ្ញុំកំពុងតែបង្ហាញនេះគេហៅថាបន្ទប់កូនកូនបងបងអញ្ចឹងទំហំបន្ទប់សមល្មមដែលយើងអាចរៀបចំទូខោអាវទូ make up ដាក់ខែគេងអីអត់ចង្អៀតទេហើយនេះវិញគឺជាបន្ទប់កូនកូនទី2បន្ទប់សមាជិកទី2ក៏មានបន្ទប់ទឹកនៅខាងក្នុងបន្ទប់គេងដូចគ្នាដែរហើយផ្ទះនេះគឺចំណេញមែនតើដោយសារដីក្រោយផ្ទះហ្នឹងគឺភ្ញៀវគាត់ទិញដីធំអញ្ចឹងអត់មានផ្ទះបាំងទេពលឺខ្យល់ចេញចូលបានល្អមែនតើហើយនេះវិញយើងមកមើលបន្ទប់មេគ្រួសារចាបន្ទប់អ្នកចេញលុយនឹងឯងបងប្អូនចា ទំហំបន្ទប់ក៏ធំហើយយើងថែមម៉ាស៊ីនជាឲ្យដូចគ្នាចំណុចពិសេសមានវេរ៉ង់ដាទៀតណាបងបងល្ងាចឡើងអីអាចឈរស្រស់ស្រូបយកបរិយាកាសខាងក្រៅបានហើយគេបានកាត់កន្លែង make up ផ្សេងផ្លាស់ខោអាវផ្សេងផងដែរអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចាប់អារម្មណ៍ជាមួយនឹងផ្ទះមួយប្លង់នេះបងបងអាចធ្វើការអញ្ជើញសាកសួរឬមួយក៏ណាត់ថ្ងៃដើម្បីអញ្ជើញមកសិក្សាផ្ទាល់បានបច្ចៈណាគឺនៅតាមមួយប្លង់នឹងទេកូនពៅនៅក្នុងគម្រោងទី5តែម្ដងបងបងតាក់ទងមកឥឡូវនេះធានាជូនមានតម្លៃពិសេសជូនឲ្យបងបងអាចចរចាតម្លៃជាមួយនឹងម្ចាស់គម្រោងផ្ទាល់ទៀតណាបងបងទីតាំងអត់បាក់រទេបងបងតែ20នាទីពី AEON 2គឺមកដល់តែម្ដង។